ទេសនិកជនជាទីមេត្រីនៅក្នុងចំនួនសម្ដែងការគួសសម្ដែងនិងពិភាក្សាការងាររវាងលោកសុយសែមរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលកម្ពុជានិងលោកដាវងហ្វុនកៅរដ្ឋមន្ត្រីធម្មពលនិងរាយឡាវនេះទីស្ដីការក្រសួងរាយនិងធម្មពលនៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021កម្ពុជាឡាវបានឯកភាពគ្នាបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យធម្មពលទាំងក្របខណ្ឌបច្ចេកទេសនិងពាណិជ្ជកម្មបន្ថែមទៀត កម្ពុជាឡាវបានឯកភាពគ្នាបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យធម្មពលទាំងក្របខណ្ឌបច្ចេកទេសនិងពាណិជ្ជកម្មបន្ថែមទៀតការឯកភាពគ្នានេះធ្វើឡើងនៅក្នុងជំនួបសម្ដែងការគួសសម្និងពិភាក្សាការងាររវាងលោកសុយសែមរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលកម្ពុជានិងលោកដាវងហ្វុនកែវរដ្ឋមន្ត្រីធម្មពលនិងរាយឡាវនេះទីស្ដីការក្រសួងរាយនិងធម្មពលនៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021ក្នុងជំនួបនោះលោករដ
ាមពលថ្មីឆ្នាំ2022ដល់2040ទន្ទឹមនឹងនេះលោករដ្ឋមន្ត្រីក៏បានចែករំលែកអំពីគម្រោងនៃការកាត់គូអំពីការប្រែប្រួលអាកាសធាតុតាមរយៈការបង្កើនការប្រើប្រាស់ថាមពលកកើតឡើងវិញនិងប្រភពថាមពលផ្សេងទៀតដែលមិនគ្រោះថ្នាក់ដល់បរិស្ថានការមិនរៀបចំគម្រោងអភិវឌ្ឍរោងចក្រអាកាសនីប្រឈូងថ្មថ្មីបន្ថែមទៀតក្រៅពីគម្រោងដែលរាជរដ្ឋាភិបាលសម្រេចរួចតាំងពីឆ្នាំ2019ដោយបដូរមកប្រើប្រាស់ថាមពលកាបូនទាបដូចជាឧស្ម័នធម្មជាតិនាំចូលប្រភេទ LNG ឬអ៊ីដ្រូសែនជំនួសវិញលោករដ្ឋមន្ត្រីថាមពលនិងរ៉ែប្រទេសឡាវបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកិច្ចសហប្រតិបត្តិការថាមពលរវាងប្រទេសទាំងពីរនៅពេលកន្លងមកនិងស្នើសុំកម្ពុជាបន្តចែករំលែកបទពិសោធន៍នៃការគ្រប់គ្រងនិងអភិវឌ្ឍវិស័យថាមពលរបស់កម្ពុជាផងដែរភាគីទាំងពីរបានឯកភាពគ្នាបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យថាមពលទាំងក្របខ័ណ្ឌបច្ចេកទេសនិងពាណិជ្ជកម្មបន្ថែមទៀតនឹងការផ្លាស់ប្តូរទស្សនៈកិច្ចសិក្សាសម្រាប់គម្រោងវារីអគ្គិសនីនៃប្រទេសទាំងពីរគឺវារីអគ្គិសនីដនសាហុងនិងវារីអគ្គិសនីសេសានក្រំ2នាពេលខាងមុខនេះផងដែរគូបញ្ជាក់ផងដែរថាជំនួបរបស់លោកស៊ុយសាននិងលោកដាវវងផុនកែវធ្វើឡើងនៅក្នុងឱកាសអញ្ជើញអមដំណើរលោកផុនខាំវិភវ័ននាយករដ្ឋមន្ត្រីឡាវដែលមកបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសកម្ពុជារយៈពេល2ថ្ងៃដោយនៅថ្ងៃទី30នេះគឺជាថ្ងៃចុងក្រោយនៃការបំពេញទស្សនកិច្ចកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ